ដំណើរឆ្ពោះទៅរកនំបញ្ចុកពងទាកូនរបស់ពួកខ្ញុំគឺបានចាប់សពគ្រប់ហើយហើយក៏បានជោគជ័យដែរតែទ្រាំបានជោគជ័យហ្នឹងគឺថាជិះឆ្វាយប្រាសាទបាពួនឡើងពីរជុំតាមពិតអ៊ីលក់នៅខាងក្នុងសោះហើយយើងជិះមើលតែខាងក្រៅអត់យល់សោះនាមិនបានចូលចិត្តធ្វើអញ្ចឹងម៉ែតាមពិតនំបញ្ចុកពងទាកូនហ្នឹងយើងអាចធ្វើបានខ្លួនឯងញ៉ាំនៅផ្ទះទេមិនបានចូលចិត្តទៅធ្វើអីដែលពិបាកពិបាកអញ្ចឹងម៉ែដែលជិះពីប្រទីមានជ័យទៅដល់សៀមរាបដើម្បីញ៉ាំវាពេលខ្លះខ្ញុំអត់យល់ពីខ្លួនឯងនេះអត់យល់សោះហ្មង ជិះស្វែងរកអ៊ីលក់ពងទាកូននំបញ្ចុក តែអ៊ីយើងអត់ជាសហការមួយយើងទេ អូយអ៊ីអ្នកលក់ពងទាកូននំបញ្ចុកអើយអ៊ីនៅទីណាខ្ញុំកំពុងតែដើររកអ៊ីឥឡូវនេះគឺថាភ្លៀងគឺខ្លាំងយើងមិនដឹងថាអ៊ីនៅទីណាទេមកដល់ពេលនេះហើយគឺថាម៉ោង1ជាងហើយខ្ញុំនៅតែជិះដើររកអ៊ីលក់ពងទាកូននិងនំបញ្ចុកនៅឡើយតែនាងមិនទាន់បានញ៉ាំអីទេអ៊ីអើយអ៊ីតាខ្ញុំមាននិស្ស័យបានជួបអ៊ីដែរឬអត់ដំណើរស្វែងទៅរកអ៊ីលក់ពងទាកូននិងនំបញ្ចុកគឺថាមានសង្ឃឹមបន្តិចបន្តិចហើយ តែពេលនេះមិនដឹងថាគាត់នៅទីណាទេគឺតាមតែលក់ក្នុងក្នុងកូនតែមិនដឹងថាគាត់អ្នកលក់ឬអត់អូជីវិតមួយនេះគ្រាន់តែចង់ញ៉ាំក្នុងបញ្ចុកពងទាកូនសោះហេតុអីមិនទៅកន្លះនេះតែខុសអី អត់អីក្នុងយើងចូលក្នុងដែរមែន ហាត់ទៅតាមនឹងផ្លូវនេះហី យើងត្រូវទៅនោះ រត់ទិញនំចុកពងទាកូនឥឡូវបានទឹកអំពៅមុនហើយនោះនំចុកពងទាកូននៅនោះអឺជីឆ្វែលំពីជុំលោកអើយអីអីនំចុកពងទាកូនឃើញនេះជីឆ្វែលំពីជុំ កាត់ទៅទៅ ខ្ញុំខ្ញុំមកតាំងពីបាយបាយ បើឡើងពីទៅជុំ100 មកឡើយអូនណាដាក់ខ្ញុំយកពង6បានដែរមានអូនដាក់ដាក់ពង6បានដាក់ពីចានណាប្រាប់គាត់ពីចានណាខ្ញុំយកពងពីរពីថងមើលសុំមើលនំបញ្ចុកពងទាកូនពេលខ្លះគ្រាន់តែចង់ញ៉ាំនំបញ្ចុកពងទាកូនក៏ពិបាកដែរណាមិនអត់ជីវិតយើងមិនចឹងណា អ្នកទៅចង់មកញ៉ាំបាច់កុំឲ្យពិបាកជីដើររកអ៊ីខ្ញុំនៅអ៊ីនៅបាពួនដល់ពេលខ្ញុំទៅរកប្រាសាទនេះពាន់ នេះពាន់បាក់ខែងអើយនិយាយរួមជីឆ្វែលមកជុំហ្មងនេះមែនអត់សំខាន់ញ៉ាំនៅប្រាសាទអង្គរវត្តទៀតនេះនៅមិនមែនប្រាសាទទេនៅទឹកដីមិនដែរមានអារម្មណ៍មិនដែរឆ្ងាញ់អត់ឆ្ងាញ់ហីអូយតំណងណាបានជោគជ័យហើយអើយមកមាត់ទៅក៏ដឹងដែរនេះ